អរគុណអរគុណនៅស្នាប់ផ្ទះដៃចាអរគុណនឹងខ្ញុំសូមជម្រាបសួរដល់វត្តមានពុកម៉ែបងប្អូនអ៊ំពូមីងនិងមិត្តយុវវ័យទាំងអស់គ្នាដែលអញ្ជើញចូលរួមទស្សនាផ្ទាល់នៅទីនេះក៏ដូចជានៅតាមគេហដ្ឋានអរគុណខ្លាំងណាស់សម្រាប់ការស្រឡាញ់និងការគាំទ្រហើយនៅក្នុងពេលនេះនឹងខ្ញុំនឹងមានបទចម្រៀងថ្មីមួយបទទៀតបន្ទាប់ពីបទអារម្មណ៍គឺមានបទយើងបែកគ្នាហើយអាចជួបគ្នាវិញបានអត់ โอเคแล้วส้มมันต่อนึงสนับสนุนชมวิจิตรเรียนบ้านนึงชมบัตรเตี้ยโดยต่อเตือนใจ
ងថាបងនៅតែនឹងដឹងបងមិនគិតពីស្រីដឹងប្រថ្លៃនៅមិនទាន់មានមិនតួអូនមានគេបោបងរូបរាមរាក៏ជីវានៅមិនព្រួលប្រែដឹងថាបងនៅរងចាំរងចាំអូនបែកពីគេក៏ដឹងចិត្តមានមេមិនទាន់បំភ្លេចខ្លួនស្នេហ៍បៃពេលនេះអូនមានគេនៅក្បែរក៏ចិត្តបងនៅតែស្មងភក្តីព្រោះបងដឹងគេមិនល្អមិនស្មោះសរនឹងអូនតើប្រសូលមិនព្រមបាត់ចិត្តទួលអ្នកថ្មីទូអូនក៏ក៏ត្រូវនៅតែសំដងហើយអភ័យអូកូនទឹកចិត្តចរណៃគ្មានអ្វីប្រៀបបានអូកូនរងចាំអូនបាយពីគេអូគុណទឹកចិត្តមានមេដែលមិនប្រកាន់គ្មានប្រណាដោយបងទុំអូនសំខាន់មិនប្រកាន់មិនរើអរឿងអតីតអ្នកណាថាបាយគ្នាហើយមិនអាចជួបវិញឲ្យតែសល់ចិត្តស្រឡាញ់កុំខ្វល់អតីតស្នេហ៍ស្មោះគឺមានពិតគ្លៀតឆ្ងាយមិនណាយចិត្តស្នេហាពិនស្ថិតលើចិត្តនឹងពេលដងតែមានអោយគ្នាលងចាំអូនបែកពីគេតែដឹងចាំមានមិនទាន់មានស្នេហ៍ទោះបីពេលនេះអូនមានគេនៅក្បែរក៏ចិត្តនៅតែស្មងភក្តីព្រោះបងដឹងគេមិនល្អមិនស្មោះសរនឹងអូនតើប្រសមមិនប្រមបាក់ចិត្តទួលអ្នកថ្មីទូអូនក៏ក៏ត្រូវនៅតែសំដងអូគុណទឹកចិត្តចរណៃគ្មានអ្វីប្រៀបបានអូគុណដែលព្រមរងចាំអូនបាយពីគេអូគុណទឹកចិត្តមានមេដែលមិនប្រកាន់គ្មានប្រណាដោយបងទុកអូនសំខាន់មិនប្រកាន់មិនរើអងរឿងអតីតអ្នកណាថាបាយគ្នាហើយមិនអាចជួបវិញឲ្យតែសល់ចិត្តស្រឡាញ់កុំខ្វល់អតីតស្នេហ៍ស្មោះគឺមានពិតឃ្លាតឆ្ងាយមិនណាយចិត្តស្នេហាពិនស្ថិតលើចិត្តនឹងបែដងដែលមានអោយគ្នាអូគុណដែលព្រមរងចាំអូនបាយពីគេអូគុណទឹកចិត្តមានមេដែលមិនប្រកាន់គ្មានប្រណាដោយបងអូនសំខាន់មិនប្រកាន់មិនរើអងរឿងអតីតអ្នកណាថាបែកគ្នាហើយមិនអាចជួបវិញឲ្យតែសង់ចិត្តស្រឡាញ់កុំខ្វល់អតីតស្នេហ៍ស្មោះគឺមានពិតឃ្លាតឆ្ងាយមិនណាយចិត្តស្នេហាពិនស្ថិតលើចិត្តនឹងប